Ma tane. ចុះហើយខាងអ្នកចាប់បានលោកកសាសឲ្យបានវាព្រឹងម្ដងទៀតគេរាំងនេះណាយើងដល់ចាប់បានម្ដងទៀតអញ្ចឹងវាចេញភ្លើងមកទៀត